តោះអញ្ចឹងថ្ងៃនេះយើងមកបន្តមេរៀនជាងទៀតរៀនអំពីស្រៈផ្សំបន្ថែមសម្រាប់ស្រៈផ្សំបន្ថែមគឺមានចំនួន11តួហើយស្រៈផ្សំបន្ថែមនឹងគឺជាស្រៈដែលយើងទើបតែបានរៀន24តួលើកមុននឹង2តួយកមកផ្គុំចូលគ្នាបង្កើតបានជាស្រៈដែលមានសំឡេងមួយហើយសម្រាប់ចូលខាងលើនេះគឺជាស្រៈ E បូកជាមួយនឹង A E បូកជាមួយអាន E បូកជាមួយអាង E បូកជាមួយអោ E បូកជាមួយនឹងអង U បូកជាមួយនឹងអា U បូកជាមួយនឹងស្រៈអាន U បូកជាមួយនឹងអាង U បូកជាមួយនឹងស្រៈអាយ U បូកជាមួយនឹងស្រៈអហើយសម្រាប់ខាងក្រោមនេះគឺជាស្រៈ E E បូកជាមួយនឹងស្រៈអានអូខេអញ្ចឹងតោះយើងរៀនអានទាំងអស់គ្នាហើយរបៀបអានរបស់វាគឺយើងអានបែបនេះ E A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  E an yên E an yên E ang yang E ang yang E ao eo E ao eo E ong yong E ong yong សម្រាប់ពាក្យ yong នេះយើងអានដូចមានអក្សរយោអញ្ចឹង yong yong អញ្ចឹងតោះយើងអានម្ដងទៀតខាងលើអក្សរ ia នេះអានថា air air ហើយ ian នេះអានថា in in ហើយ iang នេះអានថា yang yang iao អានថា eo eo ហើយ iong នេះអានថា yong yong air in yang eo yong អ្នកទាំងអស់គ្នាព្យាយាមអានព្យាយាមស្ដាប់ឲ្យយល់ថាតើស្រៈមួយនេះគេអានថាម៉េចស្រៈមួយនេះគេអានថាម៉េចដោយសារតែពេលយើងរៀនអានគឺយើងអត់មានអីចំណាំនោះទេដូចជាសៀងខ្មែរអីចឹងទៅដូច្នេះហើយយើងចាំបាច់ត្រូវទន្ទិញវាឲ្យចាំនៅពេលដែលយើងរៀនអានយើងរៀនប្រកបយើងឃើញពាក្យហ្នឹងគឺយើងស្គាល់ថាស្រៈហ្នឹងគេអានថាម៉េចត្រូវរៀនចំណាំអក្សរចេះទាំងអានចេះទាំងសរសេរហ្នឹងហើយបើសិនជាយល់ហើយតោះយើងចូលស្រៈបន្ទាប់ទៀតហើយសម្រាប់ជួរខាងក្រោមនេះគឺយើងផ្ដើមដោយស្រៈ U វិញម្ដងអានថា U a wa U a wa U an wan U an wan U ang wang U ang wang U ai oi U ai oi U o o U o o សម្រាប់ស្រៈ O ហើយនិងស្រៈ O គឺមានសំឡេងរៀងស្តៀងគ្នាបន្តិចគ្រាន់តែពាក្យ U o មាត់យើងគឺនៅតែស្រួចតែសម្រាប់ពាក្យ U o មាត់យើងរៀងហា wa wa o o wa wan wang wai o ហើយសម្រាប់ស្រៈខាងក្រោមអានថា u an uen u an uen តោះម្ដងទៀត wa wan wang wai o uen uen តោះម្ដងទៀត wa wan wang wai o uen uen តោះយើងរៀនអានឡើងវិញម្ដងទៀត e a ea e an ien e ang yang e ao eo e ong yong u a oa u an wan u ang wang u ai oi u o o u an uen u an uen